ក្នុងថ្ងៃនេះព្រះធម្មយាលង្ការមុនីច័ន្ទសុជុនបាននិមន្តទៅលើកទឹកចិត្តដល់កងកម្លាំងយុវជនបុគ្គលិកគ្រូពេទ្យដែលបម្រើសេវាកម្មផ្តល់ការចាក់វ៉ាក់សាំងដល់ប្រជាពលរដ្ឋនៅស្រុកប្រណេប្រះ នៅថ្ងៃសុក្រ7កើតខែទុតិយាស័កឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី16ខែកក្កដាឆ្នាំ2026នៅក្នុងថ្ងៃនេះព្រះធម្មយាលង្ការមុនីច័ន្ទសុជុនព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះគ្រូចៅអធិការវត្តប្រាសាទស្រកកណ្ដាខ្ចាស់ខេត្តបន្ទាយមានជ័យបាននិមន្តទៅលើកទឹកចិត្តដល់កងកម្លាំងយុវជនបុគ្គលិក គ្រូពេទ្យដែលបម្រើសេវាកម្មផ្ដល់ការចាក់វ៉ាក់សាំងដល់ប្រជាពលរដ្ឋនៅស្រុកប្រណេប្រះជាទឹកចិត្តរបស់លោកជំទាវអគ្គមហាឧបាសិកាពុទ្ធសាសនូបត្ថម្ភម៉ៅម៉ាឡៃកែកំយ៉ានបាននាំយកនៅភេសជ្ជៈធម្មជាតិទឹកអំពើចំនួន550ដបដើម្បីផ្ដល់ជូនដល់បុគ្គលិកគ្រូពេទ្យនិងអ្នកបម្រើការក្នុងដំណើរការនៃការចាក់វ៉ាក់សាំងនេះគួររំលឹកផងដែរថាក្នុងដំណើរការនៃការចាក់វ៉ាក់សាំងនេះលោកហែមសេរិន អភិបាលស្ដីទីនៃគណៈអភិបាលស្រុកប្រណេប្រះនិងអាយដំឧត្តមស្នេហ៍ត្រីសឹងទុំមេបញ្ជាការកងពលតូចថ្មើរជើងលេខ56បានយកចិត្តទុកដាក់ជាពិសេសចំពោះព្រះសង្ឃមនុស្សចាស់ជនពិការនិងអ្នកមានកូនតូចឲ្យមានអត្តភាពក្នុងការទទួលការចាក់វ៉ាក់សាំងមុនគេហើយដោយឡែកនារុសៀលថ្ងៃនេះដែរព្រះធម្មយាលង្ការមុនីច័ន្ទសុជុនក៏បានដឹកនាំក្រុមការងាររៀបចំដាំកូនឈើបន្ថែម តាមជុំវិញបរិវេណចំណតរថយន្តបន្តពីការដាំកូនត្របែកព្រៃជាច្រើនដើមហើយក្នុងថ្ងៃនេះបន្ថែមការដាំដើមចាចំនួន300ដើមទៀតដើម្បីលម្អក្នុងទីតាំងនេះក៏ដូចជាការជួយព្យាបាលដំណើរផែនដីផងដែរសូមបញ្ជាក់ផងដែរថាចំណតរថយន្តនេះនឹងបើកទទួលពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានក្នុងពេលដ៏ខ្លីខាងមុខនេះសូមអរព្រគុណនិងសូមអរគុណ